អូខេនេះរួចរាល់ជាមួយនឹងចំមយនៅ implant នេះអូខេវ៉ាវសាត់ខ្លាំងមែនតើនេះនៅ baby eye មានទេនេះក៏ផ្នែកមួយទៀតម៉ែអូនឃើញចំមយនៅឃើញស្អាតណាស់ស្អាតនៅស្អាតទៀតនៅស្អាតទៀតនេះនៅហើមហ្នឹងចាំមកវាសក់ហើមទៀតណាតោះឥឡូវយើងទៅបន្តធ្វើការកាត់ផ្នែកឲ្យសេងម៉ាបន្តទៀតណាមិនតែកុំចាំមកព្រឺបងអូនមិនមែនក្តាន់ក៏មិនមែនមានខ្នង